នេះនេះមើលមើលមនុស្សស្រីស្អីថតសិចស៊ីពីវាលពីកាលមិនចេះខ្មាស់គេណែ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 មើលកូនគេនេះចោះនេះសភាពថ្លៃថ្នូរគេអត់មានសិចស៊ីទេនីតាឲ្យបងសុំទោសម៉ាសំខាន់សម្រាប់បងណាគ្រាន់តែរឿងប៉ុណ្ណឹងបងឯងតាមម៉ែបងឯងអ្នកឈួតហើយណាខ្ញុំនឹងចាំម៉ែថាប្រពន្ធដើមម៉ែបងឯងឬឲ្យបងឯងល្អជាងខ្ញុំប៉ុណ្ណាទេម៉ោងថ្មនឹងហើយទៅមកពីណាឃើញផ្ទាល់ហើយមែនទេងប់តារឿងលបាយនឹងរៃយ៉ាចង់ខ្លាំងមែនទេបងឈប់សិនបងបងឈប់សិនបងឯងមានរឿងអីបានជាវាយក្មេងចឹងនេះនេះកាត់អីនឹងបានជាមានស្នាមចំពេញដៃនឹងគឺម៉ាក់វាយប៉ាប៉ាកំរុករឿងម៉ាក់ណាដីសាកូនខំទៅម៉ាក់វាយចុះពិតជាស្ដាយក្រៅណាតែយកឯងធ្វើជាប្រពន្ធកូនណាពីស្លាប់ពីរស់ដោយសារតែចរិតចំសៀតម្ដាយដូចជាឯងនេះភាពយន្តជីវិតរឿងយកប្រពន្ធខំមានផ្សាយជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍បាយ័ននៅ Facebook YouTube Sastra Film